ការនោះខ្ញុំតបអាមេរិក តោះមិនវិញអូ ហើយជាប្រមាណឆ្នាំមកនេះគូ សរុបទាំងអស់វាប្រហែល10ឆ្នាំជាង 10ឆ្នាំជាងហើយ បាទ ហើយកាលហ្នឹងអាចថាចូលសមភូមិជួមុខបែបប្រហែលដូចជានៅខ្មែរនេះ4ឆ្នាំនោះ 4ឆ្នាំ បាទកាលហ្នឹងមិនដែរអាចថាផ្ទុះខ្លាំងទេគ្រូសម័យកាលនោះ ខ្លាំងនៅក្នុងខ្លាំង បាទជំរាបសួរលោកគ្រូហ៊ុនចិនរាជ បាទ បាទសុខសប្បាយគ្រូ សុខសប្បាយ មួយរយៈមុនឃើញដល់ជួមុខហ្នឹងណា បាទ មិនដែរមានអារម្មណ៍មិនដែរគ្រូពេលហ្នឹង ធម្មតា ធម្មតា បាទយើងធ្លាប់ហើយនៅអ៊ីរ៉ាក់នៅអី ចាំមកគ្រូធ្លាប់ដល់រ៉ាក់ទៀត បាទ កាលហ្នឹងជីអីដែរគ្រូ ការនោះខ្ញុំតបអាមេរិក តោះមិនវិញអូ ហើយជាប្រមាណឆ្នាំមកនេះគូ សរុបទាំងអស់វាប្រហែល10ឆ្នាំជាង 10ឆ្នាំជាងហើយ បាទ ហើយកាលហ្នឹងអាចថាចូលសមភូមិជួមុខបែបប្រហែលដូចជានៅខ្មែរនេះ4ឆ្នាំនោះ 4ឆ្នាំ បាទកាលហ្នឹងមិនដែរអាចថាផ្ទុះខ្លាំងទេគ្រូសម័យកាលនោះ ខ្លាំងនៅក្នុងខ្លាំងខ្លាំង អញ្ចឹងបានលោកគ្រូអត់មានភ័យញើទេបបពិសោធន៍ពេញខ្លួនទេ បាទ អញ្ចឹងគ្រូតបអាមេរិកនេះមែនតើ បាទ ហេ ខ្ញុំបងប្អូនគ្រូហ៊ុនច័ន្ទរិចតបអាមេរិកតាបាទលោកគ្រូអញ្ចឹងមកចូលដល់សាច់រឿងកីឡាយើងនេះវិញណាដូចជាកូរម៉ាក់ច័ន្ទរិចហ្នឹងមានការប្រកួតខ្សែក្រវ៉ាត់ ISKA បាទថ្ងៃទី31 ថ្ងៃទី បាទ 31មែនតើទៅបែកភាព3រូបផ្សេងទៀតលោកគ្រូមានស្គាល់ទេ បរទេសពីរនេះអត់ស្គាល់ទេ អត់ស្គាល់ទេ ស្គាល់តែធុនតារាមួយ ធុនតារា បាទ ធុនតារាអាចថាជាកីឡាករកម្រិតណាដែរមើលទៅគ្រូសំ ល្អបងក៏ល្អ ល្អ បាទក៏ល្អ គុណតា បា រា ច់ មួយរយៈមុនដូចក្លុកខ្លាំងដែរ អត់ទេខ្លាំងបងនិយាយបាទខ្លាំងណាស់ប៉ុន្តែដូចជាខាន់ ខាន់មកដែរខាន់មករយៈហើយឥឡូវត្រឡប់មកវិញ បាទ បាទហើយបច្ចេកស្ដាយនេះកូរម៉ាក់ច័ន្ទរិចទៅតែយកខ្សែក្រវ៉ាត់ MMA មកពីវៀតណាម បាទបាទពីសាយ បាទពីខ្សែមកស្រុកមកដល់ការប្រកួតមុនការប្រកួតមកដល់គ្រូគាត់ថាកូរម៉ាក់ច័ន្ទរិចក៏ធ្វើឲ្យរឿងញាក់បាល់ដល់លោកគ្រូដល់ថ្នាក់ហ្នឹងធំដែរដើមទឹកផ្ដួលដៃគ្រូបាន អត់នឹកស្មានថាទឹកមួយទេប៉ុន្តែខ្ញុំដឹងថា អាចហូប ជ បាន ោទឹក2ឬក៏ទឹក3អាចស្លាប់អាចវាយគេស្លាប់ បាទអាចវាយគេស្លាប់ ថ្នាក់លើនេះទៅទឹកមួយវិញបាទ អញនិយាយថាក្បាច់ហ្នឹងបើមែនតែនទៅវិជ្ជាការចែកដនផងទៅដល់យើងប្រើទៅវាជោគជ័យគ្រូ អត់ទេបងក្បាច់ហ្នឹងសិតតែយើងហាត់ទេបង សិស្សបច្ចេកទេសតែ បាទ ម្ដង សិបចែកទេបាទដោយសារយើងឃើញកីឡាករហ្នឹងពេលគាត់ទាត់គាត់យា បាទ យាខ្លាំង អូ បាទគាត់យាខ្លាំងហើយជើងគាត់តម្លាក់មកយឺត អូ បា អ ទ ញ្ចឹងមុនការប្រកួតហ្នឹងគឺលោកគ្រូបានមើលការប្រកួតរ បា បទស់ដៃគូរបស់នេះហើយគាត់ហើយ បាទមើលធ្លាប់មើលហើយច្រើនហើយបាទ គ្រូបើមែនតែនសម្រាប់ភាពល្បីល្បាញកូនសិស្សរបស់លោកគ្រូក៏ដូចជាកីឡាប្រកបប្រមាណរូបដូចជារិនសរតទៅហ្នឹងអាចថាកម្មវិធីមួយនៅស្រុកវៀតណាមហ្នឹងគេទទួលស្គាល់យ៉ាងម៉េចដែរគ្រូ និយាយទៅគេទទួលស្គាល់ខ្មែរយើងខ្លាំង បាទ និយាយទៅគេ support ខ្មែរយើងខ្លាំងឥឡូវ បាទ អញ្ចឹងរកកម្មវិធីអញ្ចឹងគេបានតាក់ទងមកយើងអញ្ចឹងហើយឥឡូវកំពុងតែរៀបកម្រងប្រកួតដណ្ដើមខ្សែក្បាត់ថែមទៀត តាមខ្សែក្បាត់ថែម បាទទាំងពីរនាក់ អូអាចនិយាយថាគេ ប្រភេ មាន ទ លក្ខណៈ គីឡូផ្សេង មួយថ្នាក់ហ្មងគ្រូអូ អត់ទេ ពេលគីឡូផ្សេង ប្រភេទគីឡូ ទៀត ផ្សេង ឡើងដល់គីឡូប្រហែលដែរគ្រូមែនតើ បើរិនសរតឥឡូវកំពុងព្យាយាមដណ្ដើមខ្សែគីឡូ59 គីឡូ59 បាទ បាទចុះកូរ៉ាម៉ាក់ច័ន្ទរិចទៅឡើងទៀត ហ្នឹងចាំមើលគេរៀបអាច55 56អីចឹងបាទ បើមែនតើឃើញគីឡូគាត់ដូចធំដែរគ្រូទៅដល់វៀតណាមហើយនៅចូល Steam ដើម្បីសម្រកទៀតនេះ បាទយើងទៅធ្វើនៅនោះហ្មងអត់ធ្វើពី អូធ្វើ នេះ នៅ ទៅ នោះ ទេ ហ្មង បាទ